ទៅខ្សឹបដាក់ម៉ែនោះម៉ែអើយប្រពន្ធខ្ញុំចេះមួយចុះមួយហើយចាំមិនក៏មិននិយាយទល់មុខគ្នាទៅចាំបាច់ទៅប្រាប់ម៉ែទៅអីមិនអញ្ចឹងណាញោមណោះប្រពន្ធនឹងក៏អញ្ចឹងបើសិនជាប្តីនឹងខុសអីប្តីនឹងមិនត្រូវអីអានឹងយើងទៅប្រាប់គាត់ផ្ទាល់ទៅហើយបើប្រាប់នៅក្នុងចំណុំចំណោមមនុស្សនឹងកើតអានឹងបើប្រាប់ស្ងាត់ស្ងាត់ទៅណាពេលមានវេលាឱកាសណាជួបគ្នាអីចឹងទៅក៏ប្រាប់គ្នាទៅមិនបាច់ចាំមុខភ្ញៀវមុខពលឺអីទេប្រាប់គ្នាទៅឲ្យគ្នាកែណាប្រាប់គ្នាមុខទល់មុខចឹងទៅកុំទៅខ្សឹបដាក់ម៉ែម៉ែអើយប្តីខ្ញុំចេះម៉ែអើយប្តីខ្ញុំចុះវានាំឲ្យម៉ែនោះវាស្អប់ខាងនេះហើយកនេះទៅខ្សឹបដាក់ម៉ែខ្លួនឯងនាំឲ្យម៉ែខ្លួនឯងនឹងស្អប់ម៉ែខាងនេះស្អប់ចុះស្អប់ឡើងអត់បានសេចក្តីសុខសុភមង្គលសោះចឹងណាបងណាយើងគិតថាយកគ្នាជាគូជីវិតបំណងប្រាថ្នាដែលធំបំផុតចង់បានអីញោមសេចក្តីសុខសុភមង្គលណានៅក្នុងគ្រួសារអញ្ចឹងបើគិតថាចង់បានសេចក្តីសុខបើគិតថាចង់បានសុភមង្គលវាតតែយើងមានបញ្ហាអីមានរឿងអីយើងជជែកមុខគ្នានឹងទៅណាណាដោះស្រាយគ្នាទៅកុំញងញ៉ាំងចោលចានចោលឆ្នាំងចោលវែកចោលស្លាបព្រាហ្នឹងអាហ្នឹងអត់ត្រូវទេណាបើនេះខំមុនលោកមកសូត្រមុនផងមុនលោកពីពេញមកទេផងយល់មែនទេការបានប្រមាណថ្ងៃលិចចោលចានចោលឆ្នាំងអាហ្នឹងវាអត់ត្រូវណាមិនអញ្ចឹងអញ្ចឹងវាតតែយើងមានបញ្ហាអីមានរឿងអីគុយទល់មុខគ្នាហ្នឹងទៅជជែកគ្នាទៅរកដំណោះស្រាយអញ្ចឹងទៅណាឲ្យវាបានបានអីបានសេចក្តីសុខបានសុភមង្គលនៅក្នុងគ្រួសារណាចឹងណានេះជាអ្វីដែលយើងប្រាថ្នាដែលយើងចង់បានគេថាចាប់ដៃគ្នាទៅចង់បានសេចក្តីសុខចង់បានសុភមង្គលអាហ្នឹងបើសិនតែយើងមានបញ្ហាអីចេះជជែកចេះលើកឡើងដើម្បីដោះស្រាយអាហ្នឹងយើងមិនសូវមានបញ្ហាក្នុងគ្រួសារទេប៉ុន្តែបើសិនជាមានរឿងអីហើយទៅប្រាប់អ្នកចិត្តខាងទៅប្រាប់ម៉ែខ្លួនឯងដើម្បីឲ្យគាត់ជួយស្អប់ប្រពន្ធស្អប់ប្តីយើងអានឹងអត់បានសុខទេណាញោមណាប្រាប់អ្នកចិត្តខាងទៅប្រាប់ម៉ែខ្លួនឯងដើម្បីឲ្យគាត់ជួយស្អប់ប្រពន្ធស្អប់ប្តីយើងអានឹងអត់បានសុខទេណាញោមណាមានរឿងអីកុំអាលទៅដល់ម៉ែនេះដោះស្រាយគ្នាសិនទៅតោះណាចាំដោះស្រាយអញ្ចឹងចាំទៅម៉ែម៉ែអើយខ្ញុំមានបញ្ហានេះបញ្ហានោះដូចពិបាកដោះស្រាយណាស់ម៉ែឯងអ្នកដើរផ្លូវមុនខ្ញុំជីវិតជាគូជីវិតជាគ្រួសារហ្នឹងពេចជួយដោះស្រាយខ្ញុំផងណាគាត់មិនសូវបានរៀនសូត្រចេះដឹងដូចយើងទេប៉ុន្តែគាត់ជាអ្នកដើរផ្លូវជីវិតមុនយើងអញ្ចឹងអាតិចនិចអាបត់ពិសោធន៍ជីវិតហ្នឹងល្វិញផ្អែមជូរចត់ហ្នឹងគាត់ជួបមុនយើងអញ្ចឹងឯងញោមអីញោមធ្លាប់ជួបអស់ហើយអាល្វិញអាផ្អែមអាជូរអាចត់ហ្នឹងញោមមិនអញ្ចឹងញោមក្រោយៗក៏ធ្លាប់ជួបដែរញោមមិនអញ្ចឹងអញ្ចឹងរឿងជីវិតហ្នឹងយើងជួបច្រើនណាស់អញ្ចឹងជួនកាលយើងក្មេងៗនេះយើងរៀនសូត្របានខ្ពង់ខ្ពស់ក៏ពិតមែនក៏ប៉ុន្តែអាបត់ពិសោធន៍ជីវិតហ្នឹងវាអត់មានដូចយើងទេអញ្ចឹងរឿងខ្លះវាត្រូវតែសួរចាស់សួរទុំអញ្ចឹងដែរហើយគាត់ឲ្យជាយោបល់ហើយគាត់ឲ្យជាគំនិតមកអានេះទៅទៅវាល្អណាញោមណា។